ផ្ដល់ map map network drive ទៅឲ្យ client តាមរយៈសរសេរ path ទី1គឺយើងបង្កើត user ឈ្មោះ talong ទី2គឺយើងបង្កើត folder ឈ្មោះ long ដែរហើយ share folder នេះទៅឲ្យ user long permission share ទៅឲ្យ administrator និង user long បន្តមកទៀតយើងចូលទៅក្នុង activity វិញចូលទៅក្នុង user long ហើយសរសេរនៅតាម profile connect ចឹងនេះយើងជ្រើសរើស drive ឧទាហរណ៍ខ្ញុំជ្រើសរើស drive x1 ទៅបន្តមកទៀតកន្លែង tool នេះខ្ញុំដាក់ backslash ឈ្មោះ machine server pdc ហើយឈ្មោះ user យើងតែម្ដងចាំបើសិនស្គាល់ឈ្មោះថាឧទាហរណ៍វាសិនជា user long ខ្ញុំវាយ long មកតែករណីថាឈ្មោះវែងពេកយើងខ្ជិលវាយគឺយើង 5% username 100ចឹងទៅពេលនោះវានឹង check ឈ្មោះអរិស្វ័យវត្ត apply អូខេឃើញចេញឈ្មោះ long ហ្នឹងបាទអូខេចឹងខ្ញុំចាប់ដើម log ទៅកាន់ client ចឹង client នេះយើងចាំបី client join ទៅកាន់ domain យើងមកសម្ដៅលើ my computer យក property computer nameចាំមានតែ client នេះបាញ់ join ទៅកាន់ domain ហើយដែលមាន domain ណា uvp.ru.kh ចឹងខ្ញុំ log off ទៅកាន់ user long ប៉ុន្តែមុនយើង log off ខ្ញុំសាកល្បងបើក explorer center តើយើងទទួលបាន map នៅ water ហើយនៅចឹង drive x យើងអត់ទាន់បានទេខ្ញុំចាប់ដើម log off computer មួយសិន log offតោះមកទៀតយើងចុចលើ control delete យ៉ាចឹងនៅត្រង់កន្លែងនេះគឺយើងយកឈ្មោះ domain name របស់យើងគឺ upp ត្រង់ username នេះយើង log ចូលឈ្មោះ user long ហើយ password របស់ user អូខេបាទសូមរង់ចាំបន្តិចនេះគឺជាតម្រងនៅពេលដែលយើង log ចូលទៅកាន់ user long អញ្ចឹងខ្ញុំមកសម្ដែងលើយក property ខ្ញុំឆែង interface វាទៅបើយើងយកលើយក2ជាន់យើងយកក្រោមតែតែមួយជាន់ទេផ្លាយអូខេបន្តមកទៀតខ្ញុំមកសម្ដែងលើ my computer explorerបាទនោះយើងនឹងបាន drive x1 ដែលឈ្មោះថា long on pdc មានថា long នេះតាមពិតគឺជា folder មួយដែលស្ថិតនៅលើ server អញ្ចឹងនេះគឺជា drive អញ្ចឹងមានថាគ្រប់ user ដែលឈ្មោះថា long log ចូល computer មួយណាក៏បានដែរហើយ drive នោះវានឹងរត់ទៅតាមដោយស្វ័យប្រវត្តិអញ្ចឹងក្នុងការដែលយើងសរសេរ map អូខេឥឡូវចាំមើលខ្ញុំចាប់ដើម disconnectYes ចឹងត្រូវបានបាត់អញ្ចឹងដល់ពេលនោះខ្ញុំឡត់អំដងទៀតថាតើត្រៃហ្នឹងវាមានមកវិញដែរឬអត់អញ្ចឹងខ្ញុំសូមឡត់អំមួយទៀត Yeah Down Lot of អញ្ចឹងយកអូខេភ្លេច passwordខ្ញុំបើក explorer ម្ដងទៀតអញ្ចឹង map drive មាន drive x ហ្នឹងត្រូវបានត្រឡប់មកវិញដដែលអញ្ចឹងយើង disconnect ឬក៏យើង log ទៅកាន់ computer ផ្សេងនោះវានឹងរត់មកតាមដូចគ្នាអញ្ចឹងក្នុងការបង្កើត map work drive ទៅឲ្យ client តាមរយៈ path ត្រូវបានបញ្ចប់